vậy tới nơi đây nơi lơ đây là đo mặt hai chiên vi khai squal hộ hai sát đã à sát buôn này ha à sát đã ai vi si á vi chào một giờ ngã đã vi si môn nắng này ngã chết lo rồi vi á sai vi chơi xong ấy thấy sạc phụ năng bay nhau mỡ kham mòn họ bị thục kham mòn nhóm trai nhóm nhi đừng ăn hay phê việt miền côn mà đâu phê ở việt trang dương po chắc vì lượng đại phi dương po bạn với nhi mà sao đang với nhưng anh tôi cũng không ai hay cho chặt cây dương po dương tiệp dương ai chiêm vào đây vậy mẹ anh minh chọc wifi ao ấy còn này lên nhá bà này bà nát hai kia bay nè bọn anh vô mèn ôn anh chan mama ôn mà vậy kèng mèn mấy chẳng anh minh kèng nè mà dù chương mà rồi vậy tàng họ đông cho ngọt ngọt tớ đại tớ mà bị hại màu nữa mà nhau mà đắng này nát mà phê chan mà phê ôn bờ than nát bong phát mà phê phiền เบอร์เมจิ้งนั่นหนังพาตาแผ่นดาบไปแต่ตัดได้ด้วยขี้อ้นอันนี้กดนัดยงพันมรอยเออกดโยอัดทลายพอดหมองอ่ะยามากับนั่งไงมรอยนั่งหางนั่งบัดไรบัดเนใหญ่นั่งเพียวกับแผงมาแดนซ์ชูจ้าอ๋อคนวันนี้เขาถึงไอ้เก๋ไอ้เก๋ไอ้เก๋บุญเนาะลอยบุญส้นส้นบุญเพื่อนนักเรียนมาไว้บ้านเนี่ยการสุดท้ายยังไงไอ้กระชั้นชกุดกระชั้นไงตอบชกุดอ่ะอ๋อหรอยังจะตอบชกุดข้างแขวจะไลน์จะมองเอ็งอ๋อก้นจะมองทำเชียดอ่ะมองทำเชียดอ้อนฮะมีมุมน้องกำลังตกสะเวนไว้เนี่ยคือฝนตกเลยอืมกัสก็ว่าตัวบงสะเหี่ยวเวนอืมแล้วหลังอ้าลิงหมดแล้วอ๋อก้นชิโก้ถ้าไปขายคลายแก่ยังกูมันจะพองมาอินเทอร์เน็ตก่อนอัดเต้อะไรมาอินเทอร์เน็ตเนี่ยเมื่อชื่อแผ่บ้างนั่งไงหมดแล้วแอดสับบ้านโอนกดเมียนตอนนี้ไอ้กดขนาดมอไทม์กันเลยติดหนึ่งหมดแล้วแอดเนี่ยพัดชุบพัดเอาหมดนี่จิ้นจิ้นลองแอดจิ้นพัดเมื่อยี่รุ่งเต้เพียวกดเมื่อขบสกามมาเพียบมองเล็บบองลงมาติงลานยังจังดับเปย์ตัดดอตเต้จำลอยก็ชลอยมาออนมาซาลานออนเหียงไหนแซ่ลิงแท้บองใหม่มาเมื่อลานก็เมื่อยงแซ่แน่ออน
កូនបងទៅធំតោះហាក់មែនហ្នឹងនេះមីអូនេះយកជីកោទៅណែវាងូអីណែបងបែកខ្ញុំខ្លាំងខ្លាំងអញ្ចឹងតាតាមដល់កោអាចសោះអត់សោអូនមកធាមមកតែត្រាំសោយម៉ែអមហងវាស៊ីហតអឹមវីអូនកោចិញ្ចើមមិនស្អាតអ្នកអានខមមិនចំទូអសហ្មងបាត់ចែសំឡេងស្រួយទៅណែហើយអូនចែសំឡេងស្រួយធ្វើអីអូនបាត់ស្រេចចែសំឡេងស្រួយធ្វើឲ្យភ្ញៀវមកស្ការ៉ាបន្តិចចាំនឹងបើឲ្យយើងទៅទៅអីអឺបើចាំងឲ្យលុបនេះលុបប្រខមលុបឲ្យលើចាំងលុបអ่ะមានលុបអត់លុបមានតែលុបបតនបានហីថ្មីលុបបតនបានថ្មីពេកមិនមែនដកបានសខ្ញុំថ្មីមែនប៉ុណ្ណាផ្នែកទីមើលបិទផ្នែកណាបិទឈឺអស់ហើយហ្នឹងតែដោះកោខ្ញុំមកយកកាមមកបងថែមដោះកោមែនថែមដោះកោ35អូនលែលៀបមកមួយប្រអទៅវត្តភ្នំដាក់នៅបានវិរៈបន្តំគេយកថ្លៃដឹក10000ចែចាឯងចូលមកខមមិននឹងនឹងខ្ញុំគិតលុយហោស៊ីក្នុងនឹងទៀតនេះវត្តភ្នំមែនដាក់នៅហ្នឹងអូខេអូខេឲ្យគេ10000ទៅឲ្យ10000ទៅទៅឲ្យរួចផុតទៅអឺនិយាយទៅបាញ់ឆ្នាំចូលផេកមកបងចិញ្ចើមគូស្អាតណាបងមានសំចិញ្ចើមដែរអត់បងមានហើយចាំបើកឆាតមើលផងពេលដឹកដឹកឲ្យបានណាគេដឹកឲ្យផាក់ក៏ស្អាតជាខ្ញុំមានបុគ្គលិកជាងវិញក៏អត់ឡើងទៀតបុគ្គលិកដឹកឲ្យបានណាស់បងឆ្លាតបងឆ្លាតបុគ្គលិកដឹកចឹងអត់សរសើរអត់បានទេព្រោះផាត់មុខមើលទៅគុំឆាតអត់តបឆាតដងទៀតចាស់អាចផាត់ទៅជាក្មេងបានតែដងសខ្លាំងបងធាមអធាម4ដងអូនសខ្លាំងអលីចំណេញណាតែមកតែអត់មកអត់មកឡោតែណែមកហើយចិត្តគ្នាជាបងអើយហូបនេះពតអត់ចង់ងល់អត់ងល់ហើយបើសិនជាសាក់តាខ្ញុំតហូបផ្នែកងោកាប់ទៅផ្នែកណាខ្ញុំឆ្កយហ្មងមានតែហើយឆ្លើយយើសិនមែនអត់ទេទោះបីជាងល់អស់ក៏ដោយវាមកតែលក្ខណៈផ្នែកមកខ្ញុំមកដូចមកគេទៅហើហងពេលដែលខ្ញុំធ្លាប់ខ្ញុំតរុំផ្នែកដល់ពេលតទៅអាហុំផ្នែកងោដូចផ្នែកទាគាត់ផ្នែកទាតុកតាងងោចឹងនិយាយចេះដល់កោស្ងួតនៅសាខាសន្ធមមកម្ដងតែអត់ឃើញផ្លែសោះអូនឯងធ្លាប់ម្ដងមិនទាន់ផ្លែកអូនធ្លាប់ហើយអត់ខ្លុំធ្លាប់ហើយក៏លេងទឹកសមុទ្រមើលឡើងលើធ្លាប់ហើយខ្លុំលៀបលេថែវាដែរមិនសតែខ្លះក៏គិតថាគាត់តែសំខាន់លើ5ហ្នឹងសយ5គាត់ផ្លែបន្តិចទេអូន5ហ្នឹងគេហៅចម្រះអឺអមតោសិកាហើយនឹងអក្អែយើងហ្នឹងណាអូនបើបងឲ្យអូនច្បាស់ដូចខ្ញុំមកបលៀបលេជាប់ហ្នឹងពេលងាយហើយនៅទេហ្នឹងប្រឹងរលោលឿនមកអ្នកយកមែនឆានមកពេកខ្ញុំមកបងឆានមកពេកមកទៅស្ងួតទីស្ងួតហើយចាំបិទលាក់ភ្នែកអញ្ចឹងបានធំយើងនៅទៀតអញ្ចឹងតាមើលមើលបិទមកអស្ស្អាតតែប្រដបិទហុំភ្នែកមិនបាច់បិទក៏បានដែរពួកឯងនៅនៅទូចហ្នឹងមើលមើលហើយមើលសិនណានៅលាបម៉ាស្ការ៉ាហើយហុំទៀតហើយចាំមើលសិនទៅទៅហុំភ្នែកទៅកម្មវិធីក៏ខ្ញុំអត់សូវបិទដែរខ្ញុំអត់ចូលចិត្តខ្រាស់ខ្រាស់ខាងខ្ញុំចង់វែងជាងផងវាសំយ៉ងហុំផ្នែកសំយ៉ងណាហុំផ្នែកចាស់ហើយផ្នែកខ្ញុំដងម៉ែផ្នែកខ្ញុំមកខាងផ្នែក35បងមិនដែរផ្នែកហៀងអាហៅផ្នែកអារៀងសំសំហ្នឹងខ្ញុំមកស្រាអញ្ចឹងហុំផ្នែកវាចោះតាមនឹងដែរត្រឹមធៀបខ្លួនដែរពេលគេផឹកណាហើយផ្នែកខ្ញុំនិយាយអីសួរខ្ញុំស្បងម៉ែអត់ចេះហកអងអ
មើលសិនណាណែមើលចិត្តចិត្តហ្នឹងញ៉ែមានកលៀកតាមានកលៀកអីបើឯងបើឯងបើទៅចិត្តធំអីធំធំមើលគេចង់បានធំអូចង់បានធំគំថាចង់បានដូចកាត់កាអីពីទឹះថតអញមុនណាអាហ្នឹងធំពេកហ្នឹងអាយមកមកបាយទឹកហ្នឹងបើកមើលបើកមើលអឺមិនដែរប៉ុណ្ណឹងហ្នឹងណាប៉ុណ្ណឹងបានហើយតែប្រហែលខ្ញុំមកបិទបិទអត់អត់ដូចគ្នាជាមើលដល់អាណាខំមួយហ្មងចុះបើបិទដូចគ្នាមកបិទណែយក200បិទណែបិទណែបាត់ណែមិនដែរដូចអត់ពងថាមករៀនផាត់មុខទុកផាត់មុខខ្លួនឯងខ្ជិលមកអត់ទេអត់ទេខ្ជិលទេណែបិទណែទៅអ្នកអានអ្នកចិត្តគិតណឹងបងផេកគេមើលដល់500គេលេងហ្គេមចូលបងឯងខ្ញុំមើលរហូតមានអីលេងដល់មកមានអ្នកអ្នកផាត់មានឲ្យលេងដល់ពេលតែមកលេងដល់ហាងណាតើវ៉ាហ្នឹងឯងលេងហ្គេមទៀតឥឡូវសិនលេងហ្គេមខ្ញុំដឹងលេងហ្គេមអីខ្ជិលវាអត់មានពេលរបស់គេលក់ដាច់របស់គេល្អមកគួរណែមកយើងរវល់ហងហ៎សុំអីឡើងញោមលេងហ្គេមឃើញគេលេង100 200ខ្ជិលចូលមើលចូលចិត្តលេងអា3 4000ឡើយអ៎លក់លេហោលក់លេមួយឈុត35ហើយតែហោលេងហ្គេមដាក់4000ឡើយខ្ញុំបងឆាគេលេងគេហ្គេមអីគេខ្ញុំឆ្ងល់មែនតើណាអើយនឹងសួរដូចឆោតបាទអាទៅពេកយ៉ាងអីលេមួយឈុត20រៀលហើយយើងនាំគេលេងប្រហែលឆ្នាំប្រហែល4000ដុល្លារនិយាយណាណាអត់ឆ្ងល់ថាគេលេងនឹងត្រូវប៉ិតអត់អើយមែន1000ហើយក៏មែន500ដែរ3000បិទណែបិទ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 3000លក់អឺចូលចិត្តមួយខែហ្នឹងហើយហើយនាំលេងតែ3ដកដងហ្មងហាងហ្នឹងតែរីកចម្រើនក្រែងក្រែងក្នុងអាហិងឈូកអត់ទេហ៎យកទៅខូចមែនព្រមអាឡងមានហើយក្រែងមានហើយមានហើយអាឡងអត់អាឡងឯងស្ងួតអត់ចេះថាអាឡងឯង The fresh shop man America from America America បានទេគុំនេះពេកបាក់អស់ហើយនៅពីដើមហ្មងបាយហុញតាំងមុំឡាឡើយតែហើយលៀននឹងសុតឬក៏ក្រៅក្នុងសិនអេលៀននឹងហើយចាំក្រៅក្នុងអេក្រៅក្នុងសិនខ្ញុំនិយាយប៉ុណ្ណាហើយខ្ញុំនិយាយក្រៅក្នុងមួយជាន់ទៀតអញ្ចឹងយកក្រៅក្នុងគាត់ទៅក្រៅមិនបានទីគាត់ឈឺអូខេអត់ទៅខូចនេះក្រៅក្នុងអានោះតែចាំផ្អណាផ្អណាមែនអើផ្អនេះវិញអូអានោះបាទហើយអានោះជាប់ហ่าអានេះក៏ជាប់ដែរដល់ក្នុងស្រែណោះមកដល់គេផាត់ធំជាស្អាតណាបងជោគជ័យតែសាអីចូលចិត្តលាវល្អស្ងួតស្ងួតបិទអាប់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 មកអូខេអូដូចក្នុង TikTok អូពងបកាយហាងហ្នឹងហ៎ស្រឡាញ់មិនរងមាត់និងស្រមោមណែបងធម្មជាតិអូនចឹងគេហេតុចឹងគេថាគាត់ឲ្យផាត់មុខរបៀបម៉េចផាត់ដោយអត់ផាត់ចឹងតែចេញមកស្អាតអាហ្នឹងបាទអាហ្នឹងជួលៀបក្រែមមួយមកពួកហ្នឹងយកជួបោះអត់ទេអត់ទៅទេអាហ្នឹងស្ងួតយកហ្មងលៀបងាយវាបាក់ហ្នឹងយកឡើងអត់អី
អត់អីតែសតុកក៏ខ្លាចអស់ហ៎អាហ្នឹងឯងស្អីអាបាយយើងទៅខូចតួងត្រង់យើងក្រាមអូនចាប់ចាំមើលតែក្រោយហេហើយឆ្លើយដែរអញ្ចឹងគេសើចតាមឲ្យហើយមើលមាត់ហ្នឹងសើចតាមខ្ញុំម៉ូដែលគាត់ចូលចិត្តពណ៌ហ្នឹងបាត់ idol មួយឲ្យឃើញតណៃពណ៌ហ្នឹងហៀងស្លេកតែខូចស្អាតអរគុណក្រែមអីទេក្រែមលាបមាត់មេរ៉ាស្កាអូនអ៊ីអនសើផាត់ក៏ល្អដែរបងផាត់សិនស៊ីផាត់ណេដងដងមែនបងសិនស៊ីមានច្រើនរបៀបបើសុំដាក់លងនៅក្នុងទីនេះអត់កើតអូនអណៃនេះដាក់ឡើងផេះផេះហ่ะពណ៌ស៊ីមេត្រីដាក់សិនទៅស្រឡាញ់ថាមកស្អីទៅមកហើយទៅដល់មកណែហិតតបតបតបមករីរលហាយហាយចង់ផាត់ដែរចង់ផាត់ដែរមកផាត់មកអូនសាក់ធំមកស្អាតឈុតអីអូយឈុតឆរណាមូលបែបពុញដូចការ៉េតាឡេអត់សក់ខ្លីសក់ដេប៉ុណ្ណឹងមានអត់ទេអាយឆេសិនអឺអាយសក់ដេអអូមើលសិនយើងដាក់ឡាញ់នេះដែរមកកន្ធួមែនគេថាធ្វើសក់ឲ្យខ្ញុំកន្ធួឥឡូវគេជប់កន្ធួម្សៅយកកន្ធួបាញ់ថ្នាំណាបាញ់ហ្នឹងហើយអត់ទេនិយាយមែនទេអាហ្នឹងនិយាយមែនបាញ់ថ្នាំហ្មងបាញ់ថ្នាំមែនបាញ់លើកថ្នាំបាញ់ផ្ទះឯណាចាអូកាន់ធ្វើចេញថ្មីហ្នឹងផាត់មុខដោយអត់ផាត់ហ្នឹងបាទណាអាហ្នឹងបាញ់ថ្នាំមកយើវាគេមានស្ប្រាយគេបាញ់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 វាដេញគ្នាអត់មើលទៅអត់ដឹងហ្មងណាដូចយើងដូចស្មើនេះហ្នឹងហើយហើយអ្នកណាគេចង់តាក់តងគាត់ខត់ហ្នឹងតាក់តងមកហើយមែនគាត់ស្រួលហើយពីម៉ែណាអត់បាអេអត់ទេស្រួលថតទេតែចុយបាយទាំងអស់គ្នាចាប់ឡាយចំណងឯណាបាយ